بسم الله الحمد لله والصلاة والسلام على من لا نبي بعده وعلى آله وصحبه ومن والاه رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته بمبون تيغ اوه كال بيم سلمن جنب بان بنجاب نو بربهت ني تا نو بربهت ني شريك شريك توج نن شريك ثم هاي جنب بان دن داي ام بي جمع لك خوخ ني رو بين شريك ثم نن شريك توج جنب نو جمع لك ني جنب نن سكسا ام بي دوج دي تر هاو تا كفور تا كفور مين ني يانج دوج مدج بيه كفور كو جي بيه نك نون بيه سارب دا مين ني تا ការបិទបាំងឬក៏ការគ្របពីលើប៉ុន្តែពាក្យថាគូហ្វូតនៅក្នុងច្បាប់សាសនាអ៊ីស្លាមវិញគឺគេបានឲ្យនិយមន័យថាគឺការគ្មានជំនឿជាមួយនឹងអល់ឡោះជាម្ចាស់និងរ៉ាសូលរបស់ទ្រង់ការគ្មានជំនឿនេះទោះជាដោយសារមានការបដិសេធឬក៏មិនមែនក៏ដោយប៉ុន្តែគ្រាន់តែមានការសង្ស័យបន្តិចបន្តួចឬមានការប្រងើយកន្តើយដោយសារមានចិត្តចរណែនជានេះឬមានចិត្តអំនួតក្អេងក្អាងឬមួយដោយសារតាមចំណងតណ្ហានាំឲ្យញាក់ចេញពីមាគារបស់រសូលបានន័យថាចាត់ទុកថាជាកូហ្វូតដែរគ្រាន់តែមានការបដិសេធឬក៏គ្រាន់តែមានការសង្ស័យបន្តិចបន្តួចឬក៏មិនព្រមធ្វើតាមត្រូវបានចាត់ទុកថាជាកូហ្វូតអញ្ចឹងយើងនឹងដឹងច្បាស់បន្ថែមទៀតនៅពេលដែលយើងសិក្សាអំពីប្រភេទនៃគូហ្វូតហើយនឹងឧទាហរណ៍នៃប្រភេទនីមួយនីមួយផងដែរអញ្ចឹងចំណុចទី2តទៅនឹងគូហ្វូតនេះដែរគឺយើងនឹងសិក្សាអំពីប្រភេទនៃគូហ្វូតអញ្ចឹងគូហ្វូតមាន2ប្រភេទគឺគូហ្វូតធំនិងគូហ្វូតតូចគូហ្វូតធំនិងគូហ្វូតតូចគូហ្វូតធំគឺជាប្រការនាំឲ្យនៅជាអមតៈក្នុងភ្លើងរក។បើនេះគូហ្វូតធំដូចជ្រេកធំចឹងដែរគឺនាំឲ្យអ្នកធ្វើហ្នឹងនាំឲ្យអ្នកដែលធ្វើគូហ្វូតអ្នកដែលមានគូហ្វូតធំហ្នឹងនាំឲ្យនៅជាអមតៈនៅក្នុងរក។នាំឲ្យនៅក្នុងរក់ជាអមតៈឯចំណែកគូហ្វូតតូចវិញគឺជាប្រការដែលនាំឲ្យទទួលនៅតនកម្មដោយមិននៅជាអមតៈនៅក្នុងនរកនោះទេបានថាយើងនឹងទទួលទោសប៉ុន្តែយើងនៅមានឱកាសអាចចេញពីឋាននរកហើយនឹងចូលទៅឋានសួគ៌បាននៅថ្ងៃទីអាមាត់អញ្ចឹងយើងនឹងសិក្សាបន្ថែមបន្តទៅទៀតតទៅនឹងគូហ្វូតធំអញ្ចឹងទី1គូហ្វូតធំគូហ្វូតធំមាន5ប្រភេទធំធំគូហ្វូតធំមាន5ប្រភេទធំធំទី1គូហ្វូតដោយការគ្មានជំនឿវានោះគឺការមានជំនឿថាបណ្ដារ៉ាសូលអាឡៃមូសាឡាមកុហកមិននិយាយនៅការពិតបានន័យថាគឺយើងចាត់ទុកថាយើងអត់ជឿនៅអ្វីដែលបណ្ដារ៉ាសូលបានប្រាប់ទេយើងចាត់ហេតុអីបានជាយើងមិនជឿដោយសារតែយើងចាត់ទុកថាពួកគាត់និយាយកុហកអត់និយាយនៅការពិតដូច្នេះនោះណាដែលគិតថារ៉ាសូលឬក៏អ្នកនាំសារនិយាយកុហកឬមិនជឿនៅអ្វីដែលគាត់បាននាំមកដោយក្នុងរូបភាពខាងក្រៅឬខាងក្នុងដោយគ្មានអ្នកដឹងក៏ដោយគឺคล้ายជាកាហ្វេគឺថាជាកាហ្វេមែនតែគ្រាន់តែយើងគិតថាអ្វីដែលណាប៊ីនាំមកនេះដូចជាមិនពិតអ្វីដែលណាប៊ីនាំមកដូចជាការបោកប្រាស់គឺត្រូវបានចាត់ទុកថាជាប្រការគឺចាត់បាទជាប្រការគូហ្វូតឬយ៉ាងហៅថាកាហ្វេហៅថាកាហ្វេនេះគឺជាប្រភេទកាហ្វេគូហ្វូតធំទី1ផតានរបស់វាគឺបន្ទូលរបស់អល់ឡោះដែលមានសេចក្តីថាវមិនអូឡាមូមិមម៉ានីហ្វតារ៉ោអាឡឡោហ៊ីកាឌីបានអូកាឌាបាប៊ីលហកលម៉ាជាអអាឡៃសាហ្វីជហាន់ណាមម៉ាស្វលលលកាហ្វេរីនសូរ៉ាតុលអង្កាបូតអាយ៉ាទី68មានន័យថាហើយគ្មាននរណាម្នាក់ដែលបំពានច្បាប់ខ្លាំងជាងអ្នកដែលបានប្រឌិតរឿងភូតកុហកចំពោះអល់ឡោះឬអ្នកដែលបានបដិសេធនឹងការពិតនៅពេលដែលវាបានមកដល់តើនៅក្នុងនរកចហានណាំមិនមែនជាកន្លែងសម្រាប់អ្នកកាហ្វេទេឬជុំបានន័យថាអ្នកដែលមិនជឿឬក៏អ្នកដែលចាត់ទុកថាអ្វីដែលអល់ឡោះបានបញ្ចុះមក
tam rịa rơ sôl hay nâng cùng pi tiếng ọ nú tha chia rương đại mình bất tha chia rương đại phụt của họ nú tập bàn chặt tục tha chia cà phiệt nét tí pi cú phốt tí pi cú phốt thông tí pi cứ cú phốt đòi ca bỏ cây mình tự tùl dục nâng ẩm nuột đôi chia miền nẹ khá khi đăng tha rơ sôl nâng à vây đại rơ sôl nó mọc nó cứ chỉ cà bật chỉ cà trăm trời tái kê mình mang bởi bạch tam chú bạp rồi bỏ lộ lời đòi ổng nốt rồi bỏ bộ kê nhưng prophet nẹ prophet tì mũi cứ chặt tốc tha rồi sau nó mọc nó mình bật nẹ prophet tì pi chặt tốc tha bật bằng tay cốt mình prom ạ nó vọt tam tì đòi xa cốt đòi xa tập hiếp ổng nốt kê ca rồi bỏ cốt có ta hẹp ở với đại cốt trấu trấu phơ tạm hẹp ở với đại cốt trấu trấu ạ nó vọt tam Allah subhanahu wa ta'ala bà mẹ bà tổ thác وَإِذْ قُلْنَا لِلْمَلَائِكَةِ اسْجُدُوا لِآدَمَ فَسَجَدُوا إِلَّا إِبْلِيسَ أَبَى وَاسْتَكْبَرَ وَكَانَ مِنَ الْكَافِرِينَ سورة بقرة آيات 34 بناي ថា ក្នុង ខណៈ ដែល យើង បាន មាន បន្ទូល ទៅ កាន់ មលាអិកា ថា ចូល ពួក អ្នក សុយោត ក្រាប សំពះ ចំពោះ អាដាម ពួក គេ ក៏ បាន សុយោត ទាំង អស់ គ្នា លើក លែង តែ អ៊ីប្លីស មួយ គត់ ដែល បាន ប្រកែក និង មាន អំណួត hai vì có bán sát trong chỗ nào bộ nẹ cà phê bán này tha Iblis ní việc đăng đăng tha đăng rương lợi tưởng ọ đăng sạy rương tưởng ọ là ọ yang mấy ạc rõ yang mấy score là Allah cứ đăng tưởng ọ có bán tay vì ọt prôm phơ tạm ọt prôm ạc nô vọt tạm bắt bánh chia rồi bỏ Allah subhanahu ta'ala nơ bê đại là Allah bán pra vì ai sử dụng từ chấm bộ Adam đòi ấy đòi phiệp ấy càng đòi phiệp ẩm nuốt rồi bảo vệ vì ta rương ấy đòi về từ sử dụng từ crab của rốt từ chúng bộ Adam khả năng đòi vì là o chiếc Adam vì cái thằng chẳng nít cứ chỉ phiệp ẩm nuốt bạn ấy thấy viết đăng tha à vay là o à vay khó à vay trâu à vay đòi mình trâu viết đăng à vay mình bất đăng từng ngọt con tay chồng nội môi đòi về thừa khó nốt cứ vì miền vì miền tật vì khai ta vì miền ẩm nuột uất cái càng mình prom phơ tam bật mình chia rồi bóc Allah chỉ mình cha này cứ cung phốt prophet tỷ pì cung phốt prophet tỷ bảy cứ cung phốt đòi miền ca mình tơ sang say rứ cứ ca rề rề mình chụp ba lo không chụp nưa chụp bùa ra sâu vì tôi đừng phê chụp ba lo phê prakot prachi chụp mấy tỷ bảy ní cứ quật miền ca sẹt sờ miền ca mẩn tơ sang say miền ca ri rề miền ca bị chà na ta với đã ra sâu nằm mọng này bật rư mẩn bật tách mẩn bật tử quật nơi miền chật mẩn tơ sang say hai quật nơi tay tại rô pho tang đập bay bình chẹt từ lời ca bật đời sai đời sai tại quật nơi tại miền mẩn tơ sang say chẳng không niệm dương chỉ nệ đại miền iman không niệm dương chỉ nệ đại miền chủng nứa à vây đại Allah ban cho móc à vây đại Allah ban ban cho mọi ra sâu rồi bao dương à vây đại ra sâu rồi bao dương ban gì cứ dương trong nước đồng bộ một phát cứ dương tự chưa đòi mình miền phía stester đòi mình miền phía stester chứ nó bị đại dương stester nó bị đại dương sang say nó bị đại dương ri rê ni hơi cứ nộp ở dương lệ cho tự nóng كفر الله سبحانه وتعالى بان ميت بنتو تا ودخل جنته وهو ظالم لنفسه قال ما اظن ان تبيد هذه ابدا وما اظن الساعه قائمه ولئن رددت الى ربي لاجدن خيرا منها منقلبا قال له صاحبه وهو يحاوره اكفرت بالذي خلقك من تراب ثم من نطفه ثم سواك رجلا لكن هو الله ربي ولا اشرك بربي احد سوره كهف ايات 35 رهوت ដល់ ايات 38 មានន័យថា هاي គេបានចូលទៅក្នុងចំការរបស់គេក្នុងគណៈដែលគេបានបំពេញលើខ្លួនរបស់គេ ដោយ បាន និយាយ ថា ខ្ញុំ គិត ថា ចំការនេះ នឹង វិនិច្ឆ័យ ខ្ញុំ មិន គិត ថា ចំការនេះ នឹង វិនិច្ឆ័យ អន្តរាយ ឡើយ ហើយ ខ្ញុំ ក៏ មិន គិត ដែរ ថា ថ្ងៃ បរលោក នឹង កើត មាន tại person bảo rụp nhóm tự bàn kê ai vil tự lập tự rụp mà chả bọc nhóm nụ nhóm nâng bàn chụp nâu còn lại vil tự lập mũi đại bà xa chương trong ca này tự tiệt miên mịt phẹt bọc kê mà nẹ
ដែលជាអ្នកមានជំនឿបានតបទៅកាន់គេវិញដោយសម្ដីថាតើអ្នកប្រឆាំងជាមួយនឹងអ្នកដែលបានបង្ការរូបអ្នកអំពីដីបន្តមកចេញអំពីទឹកកានបន្តមកទៀតបានធ្វើឲ្យអ្នកមានរូបរាងជាមនុស្សឬប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំជឿថាទ្រង់គឺអល់ឡោះជាម្ចាស់របស់ខ្ញុំហើយខ្ញុំមិនយកនរណាម្នាក់ធ្វើជាដៃគូជាមួយនឹងម្ចាស់របស់ខ្ញុំឡើយយើងក្នុងអាយត៍នេះ الله سبحانه وتعالى بان جدتك نت دا سانساي نت دا من شبه له تا من تنعي كيامات رو كمن من نت سانساي بنن كو جدتك تا جي نت دا من من جمنو جي نت دا من من جمنو جن تنعي ني جن سلاح ميرين ربا جن ترم بناسن جن لوك موك بان ترم پروپهت كفور ثم نن بان ترم باي ឥនឈាអល់ឡោះនៅសប្តាហ៍ក្រោយយើងនឹងបន្តប្រភេទទី4និងប្រភេទទី5ហើយនឹងយើងសិក្សាបន្ថែមអំពីគូហ្វូរតូចនៅពីគូហ្វូរតូចគូហ្វូរតូចតទៅទៀតហើយទៅសល់ឡោះអាឡាណាប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអិចម៉ាអ៊ីន